បាទសូមស្វាគមន៍ពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំសូមតែការលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាបន5នេះលោកខេមរៈសិរីមុននិងភារជាបានទៅវត្តសំរោងអណ្ដែតថែមទាំងជូនពាក្យមួយឃ្លាដល់បងប្អូនថាតើតឹងជាមួយនឹងកំពូលតារាចម្រៀងលំដាប់ប្រទេសនិងតារាកំពុងល្បីខ្លាំងនៅក្នុងព្រឹត្តិការណ៍រស្មីហងមាសគឺលោកខេមរៈសិរីមុនបាទនិងភារជារបស់គាត់បានទៅវត្តសំរោងអណ្ដែតថែមទាំងបានជូនពរពាក្យមួយឃ្លាដល់បងប្អូនមិនដឹងថាតើពាក្យមួយឃ្លានោះមានអត្ថន័យយ៉ាងណាទេបាទឈានទៅដល់នៃព័ត៌មាននេះសូមជួយចែកសាមអ្នកមួយ Subscribe ឬពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះតារាចម្រៀងប្រុសរូបសង្ហាហើយក៏ជាតារាចម្រៀងប្រុសជួងមុខប្រចាំផលិតកម្មរស្មីហងមាសលោកខេមរៈសិរីមន្តទោះបីជាលោករវល់នឹងការងារសិល្បៈយ៉ាងណាក្តីក៏លោកឆ្លៀតពេលវេលាដ៏មានតម្លៃរបស់លោកនាំភរិយាជាទីស្រឡាញ់ទៅវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌហើយកាលពីព្រឹកមិញថ្ងៃទី19ខែកញ្ញាឆ្នាំ2019នេះយោងតាមគណនី Facebook ក្រុមផេករបស់លោកបានសរសេររៀបរាប់ថាវត្តសំរោងអណ្ដែតបិណ្ឌ5ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌសូមបងប្អូនធ្វើដំណើរទៅទីជិតទីឆ្ងាយបានសេចក្តីសុខទាំងអស់គ្នាណាហើយភ្លាមភ្លាមនោះដែរក៏មានការខមមិនសរសើរលោកនិងភរិយារបស់លោកជាច្រើនហោហែផងដែរបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា